សួស្តីបងប្អូនទាំងអស់គ្នា។តោះយើងមកមើលប្រភេទ motor ដែលយើងមាននៅក្នុង stock ទាំងអស់គ្នាណា។អញ្ចឹងយើងមានតាំងពីប្រភេទ motor 48 V មុខ75មុខ49ក៏ដូចជា motor ស៊េរីថ្មីរបស់យើងណាគឺអានេះប្រើបានភ្លើងពី48រហូតដល់145 V តែម្ដងភ្លើងតាក់ទងជាមួយនឹងភ្លើង DC ហើយអ្វីដែលសំខាន់ណាបងប្អូនមាន solar តែ2ផ្ទាំងទេគឺអាចប្រើបានដែរអញ្ចឹងមាន2ផ្ទាំងឬមួយក៏4ផ្ទាំងហ្នឹងគឺប្រើបានតែម្ដងសម្រាប់ motor model ថ្មីរបស់យើងអញ្ចឹងណាពុកម៉ែបងប្អូនអាចមើលបានគឺរាងស្អាតមែនតើសូម្បីអ្នកលក់ក៏ស្រឡាញ់ដែរ រាងនេះគឺស្អាតហ្មងហើយមាំទៀតអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការតាក់ទងជាមួយនឹងប្រភេទ motor លើគោកដែលមានកម្លាំងពីម្សេះរហូតដល់ម្សេះកន្លះរបស់យើងយើងមាន stock ទាំងអស់អញ្ចឹងអាច comment នៅខាងក្រោមឬមួយក៏ទំនាក់ទំនងមកកាន់ page យើងខ្ញុំផ្ទាល់ដើម្បីទទួលបានតម្លៃពិសេសក៏ដូចជាការប្រឹក្សាយោបល់ផងដែរអរគុណច្រើន។